នៅក្នុងពនិបអម្ចាស់ព្រះយេស៊ូវគ្រីស្ទទេវតារ៉ាហ្វាអែលទៅព្យាបាលកូនព្រះអង្គនេះជា 100% បិឆេះពួកវាតទៀតអាវិញ្ញាណដែលនៅសេសសល់អាវិញ្ញាណដែលលាក់ពួនអាវិញ្ញាណដែលរឹងរូសចេញទាំងអស់ចេញទាំងអស់ចេញក្នុងពនិបអម្ចាស់សូគ្រីស្ទយកមកកក់មកជាចេញ 100% ហើយបាត់ឈឺចុកចាប់ទាំងអស់គ្រប់ផ្នែកទាំងអស់ហើយជា 100% ក្នុងថ្ងៃនេះក្នុងពនិបអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនចាអរគុណព្រះអង្គអូជាជាជាអាមែនអរគុណព្រះអង្គចាអត់ຕົកចិត្តនៅព្រះអង្គចាអត់មានបាត់ដល់កៅអីនៅព្រោះចាព្រោះអីចេះយើងត្រូវដឹងថាជំនឿព្រះអង្គជ្រាបដឹងក្នុងចិត្តយើងដែលយើងជឿព្រះអង្គទុកចិត្តព្រះអង្គប៉ុណ្ណាណាចាខ្ញុំរឿងបាត់កៅអីខ្ញុំមានទីបន្ទាល់ខ្ញុំអាសាធ្វើច្រើនដងហីចឹងប៉ុន្តែដូចខ្ញុំនិយាយចឹងព្រះអង្គសពអាទិត្យឲ្យយើងជឿទុកចិត្តព្រះអង្គណាចាហើយជួនកាលដោយសារយើងនៅក្នុងផ្ទះយើងមានអាសនៈអត់តន់យកចេញណាចាដូចថ្ងៃមុនរូបអង្គរវត្តអីចឹងខ្ញុំប្រាប់ឲ្យយកចេញអត់តន់យកចេញតែអញ្ចឹងហើយវាធ្វើឲ្យយើងឈឺនេះឈឺនោះជួនកាលដេញវាងាយចេញណាដោយសារយើងមានអាសនៈរបស់វាណាមីងខ្ញុំចង់និយាយចឹងណាចាចាអញ្ចឹងមិនឲ្យលើកដៃចំក្រោយមិញឲ្យលាស់ដៃចំក្រោយមិញបានប្រមាណភាគរយហើយឥឡូវហ្នឹងតិចតិចទេអីហ៎នៅតិចតិចទេចាអត់អីយ៉ាងដេញឲ្យទៀតណាខ្ញុំព្យាយាមច្បាំងមួយវាតតានេះហ្នឹងណាក្នុងពនាមអម្ចាស់សូគ្រីអញបកបជាឲ្យរើអាសនាអីចេញទាំងអស់អញមិនត្រូវការអីទេកូនប្រុសនេះស្អប់ខ្ពើមឯងណារើចេញទាំងអស់ចេញដកមកកត់អីចេញទាំងអស់ដកចិញ្ចៀនអាសនារបស់អីចេញទាំងអស់ក្នុងពនាមអម្ចាស់សូគ្រីយើងបកបជាយើងចង់បាន 100% យើងអត់ចង់បានសោះតិចតួយទេរើចេញទាំងអស់យើងបកបជាជាតែក្បត់ចំជើងជាឥឡូវនេះក្នុងពនាមអម្ចាស់សូគ្រីទេវតារ៉ាហ្វាអែលទៅព្យាបាលបន្តទៀតទេវតានៃព្រះទៅកំទេចខ្មាំងសត្រូវទាំងអស់ទៅបិឆេះវាទៀតទៅបិឆេះភ្លើងវិធានសួរទៅបិឆេះវាទៀតបិឆេះអវិញ្ញាណនៅសេះសល់អវិញ្ញាណដែលលាក់ពួនបិឆេះវាតទៀតបិឆេះវាតទៀតដុំថ្មស្រួយៗធ្ងន់ៗទៅបិឆេះពួកវាតទៀតទៅទម្លាក់លើក្បាលពួកវាតទៀតឲ្យជា 100% ក្នុងថ្ងៃនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែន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 ហ្នឹងហើយហើយរក្សាជំនឿទៅអីបងធ្វើការឲ្យណាខ្ញុំនិយាយចឹងដកយកអាសនាវាចេញទៅអស់ហើយអត់អីទេហើយរក្សាជំនឿជាប់លោកមួយព្រះអង្គទៅចាហើយលើកដៃទៀតមកមិនមិនដែរលើកដៃមើលមុនហ្នឹងខ្ញុំឃើញលើកទៅដល់បានខ្ពស់អញ្ចឹងឯងមុនហ្នឹងឯងមែនទេលើកចឹងចាតើជួយលើកចាហ្នឹងហើយមុនជួយលើកអញ្ចឹងបើឥឡូវលើកដៃតែមួយហ្នឹងអត់អីទេលែងជួយលើកឥឡូវហ៎ឥឡូវអត់មានដៃមួយចំហៀងទៀតជួយលើកទេហ៎ចាអរគុណព្រះអង្គណាមុនហ្នឹងខ្ញុំឃើញលើកយកដៃមួយទៀតលើកទប់ចាចាអញ្ចឹងអត់អីទេមិញរក្សាជំនឿទៅព្រះអង្គធ្វើការតទៀតហើយណាចាដូចខ្ញុំនិយាយអញ្ចឹងដកយកអាសនាវាចេញអស់ទៅនឹងជាដាច់ហើយណាហើយជាពិសេសកុំឲ្យយើងមានជំនឿសង្ស័យកុំឲ្យយើងពឹងកៅអៀផងពឹងព្រះអង្គផងជួនកាលវាជាឲ្យវាចេញឲ្យវាចូលឲ្យចេញអញ្ចឹងណាចាជួនកាលព្រះអង្គត្រូវការជំនឿយើងចាឲ្យចុះពូនឹងចិត្តហ្នឹងឯងពូចឹងអូនអធិដ្ឋានឲ្យគាត់ទៅដាក់ដៃអធិដ្ឋានដេញវាចាំតែទៅមានធ្លាប់ដេញគាត់ទៀតទេចាញ់ហើយអង្គគាត់ຕ້ອງໄປទៅឲ្យមកវិញហ៎លើមុនកាលនោះខ្ញុំដេញឲ្យគាត់កាលនោះខ្ញុំដេញឲ្យគាត់បានម្ដងដូច 70% ឯពូផ្នែកគាត់កាលនោះហ្នឹងណា
ចាកាលនោះគាត់ថាគាត់បានមើលនេះវិញហើយភ្នែកគាត់ដូចរៀងសលៀងតិចផងនោះកាលនោះហ៎ចាហើយកាលនោះគាត់ថាគាត់អស់កម្លាំងហ៎ចាដល់ហើយអាវិញ្ញាណនោះវាចូលមកវិញដោយសារយើងនៅមានអាសនាជាពិសេសគឺក្នុងចិត្តយើងហ្មងអាសនាខាងវិញ្ញាណធ្វើឲ្យយើងខឹងហើយយើងចេះចុះទៅអាវិញ្ញាណនោះវាចូលមកវិញចាកូនជួយអង្គនេះខឹងដែរចាហ្នឹងហើយឥឡូវអត់អីទេអញ្ចឹងអត់មានអីសួរខ្ញុំទៀតណាហើយអត់មានអ្នកណាត្រូវការអធិដ្ឋានទៀតទេអញ្ចឹងហ៎ចាចាអរគុណព្រះអង្គណាសូមព្រះអង្គទានពរទាំងអស់គ្នាចាដោយសារជំនឿចាអរគុណព្រះអង្គចាដោយសារវានៅអាសនាវាមិនទាន់យកចេញមកបានយើងអធិដ្ឋានច្រើនដងតិចវាងាយចេញដោយសារអញ្ចឹងណាចាចាសូមព្រះអង្គទានពរហើយរក្សាជំនឿទៅដកយកអាសនាវាចេញដូចខ្ញុំនិយាយអញ្ចឹងណាចាចាំបានជាដាច់ 100% អាមែនសូមព្រះអង្គទានពរណាចាមិបលីអរគុណព្រះអង្គចាជំរាបលាបងប្អូនទាំងអស់គ្នាផងដែរថ្ងៃហ្នឹងខ្ញុំបានអធិដ្ឋានឲ្យកូនព្រះអង្គពីរនាក់ដែរម្នាក់គាត់ឲ្យជួយអធិដ្ឋានសម្រាប់កូនគាត់កូនប្រុសគាត់ហើយកូនប្រសាគាត់រៀបការនៅខែក្រោយណាចាហើយខ្ញុំធ្លាប់អធិដ្ឋានឲ្យគាត់ច្រើនដងដែរគ្រូសាគាត់ហ្នឹងហើយជាពិសេសព្រះអង្គចង់ឲ្យយើងធ្វើអ្វីបានស្របតាមដំណងព្រះតីព្រះអង្គណាបានយើងឆាប់បានទទួលកពរមកពីព្រះអង្គហើយបានដោយថាការអធិដ្ឋានរបស់យើងទៅព្រះអង្គឆាប់ឆ្លើយតបចឹងនិយាយចឹងណាចាហើយទៅខ្ញុំក៏បានបញ្យល់ប្រាប់គាត់ច្រើនដែរពីរឿងអាសនាពីរឿងអ្វីឲ្យគាត់នៅជាប់មួយព្រះអង្គឲ្យគាត់ស្ដាប់ប្រកបព្រះអង្គឲ្យគាត់ដូចថាយល់ពីបំណងព្រះតីព្រះអង្គណាចាឲ្យគាត់ស្វែងយល់ខាងវិញ្ញាណបានច្រើនហើយជាពិសេសព្រះអង្គធ្វើការអស្ចារ្យឲ្យយើងចេះទៅសារដំកើព្រះអង្គចេះថ្វាយដង្វាយទៅព្រះអង្គចេះដូចថាអនាម័យភ្នែកមាត់ជាអីចឹងណាហើយកំបើកទ្វារឲ្យវាចូលវិញបងចង់មានបន្ទូលថាអញ្ចឹងបានយើងជាដាច់រហូតណាចាហើយខ្ញុំក៏បានអធិដ្ឋានឲ្យកូនព្រះអង្គម្នាក់ទៀតដែលគាត់មានវិញ្ញាណអរិយអសោចូលនោះដេញផងរំដោះផងចំណាយពេលច្រើនដែរមួយពួកគាត់ហើយចាក់ប្រេងតាំងឲ្យពួកគាត់ណាឲ្យគាត់និយាយភាសាថ្មីអីចាហើយវាដាក់អាសនាវានៅក្នុងទ្រូងផងនៅពោះផងហើយសួរវាទៅវាថាវាមានវិញ្ញាណនៃសេចក្តីស្លាប់វិញ្ញាណនោះមកពីឋាននរកណាហើយខ្ញុំសួរវាថាអ្នកឯងខ្លាចខ្លាចនេះឯងខ្លាចព្រះយេស៊ូវវាថាវាខ្លាចគេថាអ្នកណាកំពុងតែដេញឯងវាថាវាដឹងថាព្រះវិញ្ញាណបរិសុទ្ធកំពុងដេញចាខ្ញុំសួរចម្លើយវាណាចាហើយវាបានឆ្លើយអញ្ចឹងទៅខ្ញុំដេញឡើងច្បាំងជាមួយវាយូរដែរចំណាយពេលមួយពួកគាត់ដោយសារយើងចង់ឲ្យវាចេញអស់យើងចង់ទុកឲ្យវាមានអាសនាវិញ្ញាណណាចាហ្នឹងហើយហើយអរគុណព្រះអង្គសូមព្រះអង្គប្រទានពរដល់បងប្អូនទាំងអស់គ្នាណាហើយសូមអរគុណសូមព្រះអង្គប្រទានពរ